លោកគឹមវិរៈសំណូមពរដល់ប្រជាពលរដ្ឋរស់នៅតំបន់ទឹកចំនួនត្រូវរាយការណ៍បន្ទាន់ក្នុងករណីប្រឈមធ្ងន់ធ្ងរលោកគឹមវិរៈជាអគ្គលេខាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនៅថ្ងៃទី6ខែតុលាឆ្នាំ2022បានដឹកនាំក្រុមការងារសហការជាមួយកម្លាំងចម្រុះចុះពិនិត្យស្ថានភាពទឹកចំនួននិងចុះចែកអំណោយរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រគល់ជូនប្រជាពលរដ្ឋតាមខ្នងផ្ទះដែលកំពុងប្រឈមដោយទឹកចំនួនក្នុងស្រុកមង្គលបរិយស្រុកភ្នំស្រុកនិងក្រុងស្រីសុផាន់ក្នុងពេលចុះចែកអំណោយតាមខ្នងផ្ទះលោកគឹមវិរៈបានឲ្យថាដោយមានការយកចិត្តទុកដាក់បំផុតពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកជកមរួមទាំងការណែនាំរបស់អាយដាមទេសរដ្ឋមន្ត្រីគុនគីមអនុប្រធានទី1កជកមបានចាត់ឲ្យក្រុមការងារថ្នាក់ជាតិចុះពិនិត្យជាបន្ទាន់ដើម្បីពិនិត្យនិងចែកអំណោយជាគ្រឿងឧបភោគបរិភោគជូនប្រជាពលរដ្ឋលោកគឹមវិរៈអគ្គលេខាធិការកជកមបានពំនាំនៅសាសួរសុកទុកអាណិតស្រឡាញ់ពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រពន្ធបុណ្យរានីហ៊ុនសែនជូនចំពោះបងប្អូនជនរួមជាតិដែលរងគ្រោះដោយទឹកចំនួនពេលនេះហើយទោះជាទឹកបន្តស្រកទៅវិញជាបណ្ដាបណ្ដាក៏សម្ដេចទាំងពីរនៅតែបន្តយកចិត្តទុកដាក់ខ្ពស់ចំពោះទុកលំបាករបស់បងប្អូនជានិច្ចអគ្គលេខាធិការរូបនេះថ្លែងថាមកដល់ពេលនេះហើយឃើញថាបណ្ដាលភូមិសាស្ត្រនៃទឹកចំនួនតាមស្រុកក្នុងខេត្តបន្ទាយមានជ័យមួយចំនួនទឹកបានស្រកបន្តិចបន្តួចតែពុំទាន់មានស្ថានភាពធ្ងន់ធ្ងរណាមួយបានកើតឡើងប៉ះពាល់ដល់ប្រជាពលរដ្ឋនៅឡើយទេក្នុងពេលចុះតាមខ្នងផ្ទះប្រជាពលរដ្ឋលោកគឹមវិរៈបានសំណូមពរដល់ប្រជាពលរដ្ឋដែលប៉ះពាល់ហើយពុំជម្លៀសទៅទីទួលសុវត្ថិភាពត្រូវរាយការណ៍ទៅអាជ្ញាធរមូលដ្ឋានជាបន្ទាន់ក្នុងករណីស្ថានភាពប្រឈមធ្ងន់ធ្ងរដើម្បីទទួលបានការជួយសង្គ្រោះទាន់ពេលវេលាទន្ទឹមគ្នានេះលោកបានស្នើដល់អាជ្ញាធរនិងកងកម្លាំងទាំងអស់ត្រូវសហការចុះតាមដានជាប់ជានិច្ចជាប្រចាំពីស្ថានភាពនិងសុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋគ្រប់រូបយ៉ាងណាក្តីក្នុងនាមគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានត្រៀមរួចជាស្រេចនៅកងរុករកនិងសង្គ្រោះមហន្តរាយទាំង16កងសម្រាប់ប្រតិបត្តិការអន្តរាគមន៍ជួយសង្គ្រោះនិងជំនះប្រជាពលរដ្ឋគ្រប់ពេលវេលាបន្ថែមលើពីនេះដើម្បីគិតគូរដល់ការស្ដារជីវភាពរបស់ប្រជាពលរដ្ឋឡើងវិញក្នុងនាមគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដាក់បទបញ្ជាដល់គណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តនិងស្រុកឲ្យសិក្សាលម្អិតអំពីការខូចខាតដល់ផ្លូវជនបទនានាហើយបន្តសហការជាមួយក្រសួងនិងមន្ទីរជំនាញធ្វើការស្ដារឡើងវិញជាបន្ទាន់ពេលទឹកស្រកអស់ដើម្បីជួយសម្រួលដល់ការប្រកបរបរក្នុងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឡើងវិញបើតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបង្ហាញថាខេត្តប្រឈមនឹងទឹកចំនួនមាន4ខេត្តរួមមានខេត្តបន្ទាយមានជ័យបាត់ដំបងកំពង់ធំនិងសៀមរាបខណៈសៀមរាបមានទំហំប៉ះពាល់ច្រើនជាងគេមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍